ដែលពាក់ព័ន្ធទៅនឹងការលើកដាក់របាំងថ្មបាទហើយការលើកដាក់របាំងថ្មនេះទៀតសោតដោយអត់មានខាងណាជាអ្នកខុសត្រូវឲ្យបានសមស្របនោះទេបាទគឺម្នាក់ឆ្លោយដាក់ម្នាក់ម្នាក់ឆ្លោយដាក់ម្នាក់ការធ្វើដូចជាគ្មានមិនដឹងជាការដាក់របាំងថ្មដាក់តាមទួងផ្លូវនឹងខាងណាជាអ្នកទទួលខុសត្រូវខាងណាជាអ្នកធ្វើខាងណាជាអ្នកលើកឬខាងណាអ្នកដាក់នោះទេអញ្ចឹងខ្ញុំបាទសូមជូនរឿងនេះមួយបាទបាទពីម្សិលមិញគឺមានគេលួចលើករបាំងដាក់ទ្រូងបាំងផ្លូវហ្នឹងចេញពីមុខក្រុមហ៊ុន The Landmark នៅលើផ្លូវ271បាទលើកទាំងយប់តែម្ដងបាទករណីនេះទូទោះធានអឹមព្យាយាមដើម្បីសុំរកការបញ្យលដើម្បីចង់ដឹងថាតើអ្នកណាជាអ្នកដករបាំងថ្មចេញពីកដាលទ្រូងផ្លូវទាំងយប់នោះបាទពេលដែលសួរតាំងពីសកាត់តាំងពីខណ្ឌតាំងពីមន្ទីរសាធារណការក៏អត់មានណាដឹងសោះបាទអញ្ចឹងមួយឆ្លោយដាក់មួយដោយអាចចាំចំការអញ្ចឹងប្រហែលជារបាំងថ្មស្រាលលើកបាទទៅវូទៅស្រួលបាទរឿងនេះលោកក្រិតបាទរឿងនេះដោយអាចចាំចំការអញ្ចឹងគេលើករបាំងថ្មចេញពីទ្រូងផ្លូវមួយគឺអាញាធោអត់មានណាដឹងសោះដឹងសោះបាទគឺមហាសានអនបាទអញ្ចឹងដើម្បីកុំឲ្យថាំធានអឹមចេះតែនិយាយសូមសហការីជួយចាក់សម្លេងលោកចៅសង្កាត់តិចមើលបាទហៅហៅជំរាបសួរលោកជ័យបាទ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 ខ្ញុំសុជាតាខលពីទូទាស់ TNM ទៅលោកបាទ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 ព្រោះយប់មិញខ្ញុំបានឃើញគេលើករបាំងថ្មចេញពីផ្លូវ271ហ្នឹងអាទល់មុខ The Landmark ណាហ្នឹងខាងណាគេណាមកលើកលោកដឹងទេអាហ្នឹងខាងសាធារណការខាងសាធារណការខណ្ឌឬក៏មន្ទីរសាធារណការអត់ទេអាហ្នឹងមន្ទីរសាធារណការហ្នឹងហើយអញ្ចឹងមកចង់សួរខាងក្រុមហ៊ុនគេអ្នកដកឬក៏ខាងអត់ដឹងណាអត់មែនខណ្ឌនេះអត់មានខណ្ឌនេះអាហ្នឹងអត់មានជាក់ព័ន្ធមួយខណ្ឌអត់មានមន្ទីរសួរគេអីខ្ញុំសួរគេថាអាហ្នឹងនោះច្រឡងអាហ្នឹងឲ្យជ្រក់ផ្លូវវែងពេកបាទវែងពេកបើដល់នេះគេធ្វើឲ្យមានច្រឡោះកន្លែងណាខ្លះឲ្យវាវែងទៅបើស្ទះបាទអរគុណបាទអរគុណបាទបាទអរគុណមៀបលាបាទលោកភិរិតយល់មិនដែរគាត់ឆ្លើយថាមិនដឹងមិនដឹងថាអ្នកណាដឹងបាទហើយគាត់ជាចៅសង្កាត់ហើយគាត់ជាអាជ្ញាធរនៅទីនោះក៏អត់ដឹងផងហើយអញ្ចឹងតម្រង់ប្រជាពលរដ្ឋមានដំណាក់ដឹងបាទបើជាគាត់ត្រូវស្រាសង្វឹងឬក៏យ៉ាងម៉េចបាទគាត់អត់ដឹងហើយនៅតាមផ្លូវថ្នល់ប៉ុណ្ណាណៃទៀតឬក៏យើងចង់និយាយថាគាត់អាចបន្ទោសយើងថាអីឲ្យខ្ញុំអង្គុយចាំនៅហ្នឹងមកមិនមិនមែនទេក្រោមថាបានរបស់លោកក្រោមការដឹកនាំរបស់លោកភូមិឃុំរបស់លោកអញ្ចឹងលោកពិតជាត្រូវបានដឹងថាអ្វីនៅទីណាអ្វីដែលបង្កើតឡើងនៅទីណាបាទអ្នកណាខ្លះយកស្អីខ្លះមកដាក់ទីនេះយកដាក់ទីនោះហើយដល់គាត់ឆ្លើយថាមិនដឹងថាមានលក្ខណៈយ៉ាងម៉េចបាទគេថាมันខុសពីនិយាយថាមានដឹងរឿងហ្នឹងទេខ្ញុំមិនដឹងទេតែខ្លួនឯងនោះប្រហែលជាទទួលបានអ្វីខ្លះរួចទៅហើយឆ្លើយថាមិនដឹងបាទរហូតដល់មានប្រជាពលរដ្ឋគាត់រីគុណបញ្ហាដាក់ទ្រូងផ្លូវនេះគាត់ថាម្ដងដាក់ម្ដងដកម្ដងដាក់ម្ដងដកតាមអំពើចិត្តបាទកន្លែងផ្លូវខ្លះត្រូវបិទបែរជាបើកបាទកន្លែងផ្លូវខ្លះត្រូវបើកបែរជាបិទវិញហើយបាទអាការបើកផ្លូវនោះទៀតសោតគឺបើកតែចំតែផ្ទះអ្នកធំចំតែផ្ទះអ្នកមានចំតែក្រុមហ៊ុនអ្នកធំចំតែក្រុមហ៊ុនអ្នកអង្ញាលោកអង្ញារីឯបើកអ្នកបើកហាងកប៉ិចកប៉ុកគឺមិនបើកឲ្យទេនេះគឺប្រជាជននិយាយជាក់ស្ដែងអញ្ចឹងបាទហើយគឺយើងឃើញជាក់ស្ដែងហើយដូចលើផ្លូវមូនីរ៉េតបាទផ្លូវមូនីរ៉េតមើលផ្លូវមួយដែលបុកចេញពីសកាត់បឹងសាឡាងឆ្ពោះទៅសកាត់បឹងតំពុនអស់ពោះសកាត់ទំនប់ទឹកគឺផ្លូវតែត្រូវបើកបែរជីវិតបាទហើយទៀតនៅជាប់គ្នានឹងគឺមានផ្ទះអង្គាម្នាក់បាទផ្ទះអង្គាម្នាក់ហ្នឹងគឺផ្លូវហ្នឹងមិនគួរបើកទេបាទបែរជាបើកមើលប្រិយមិត្តឃើញនៅក្នុងរូបមានស្រាប់ហើយបាទផ្លូវបើកហ្នឹងគឺបើកតែសម្រាប់ផ្ទះតែម្នាក់ហ្នឹងមួយគត់បាទបាទមិនមែនបើកសម្រាប់ប្រជាជនរួមទេបាទអញ្ចឹងហើយបាទប្រជាជនគាត់រិះគន់អញ្ចឹងគាត់ថាអាការលើកដាក់របាំងថ្មនេះធ្វើតាមអំពើចិត្តធ្វើទៅតាមអ្វីដែលគាត់គេយល់ថាល្អនេះគេគាត់ធ្វើទៅតាមលុយអញ្ចឹងហ៎បាទបើអត់លុយក៏មិនបើកឲ្យដែរបាទព្រោះអីអុកញ៉ាគាត់មានលុយអញ្ចឹងសមប៉ុណ្្នឹងរយឯប៉ុណ្្នឹងពាន់អីមើលដកផ្លូវមុខផ្ទះខ្ញុំមកចេញចូលស្រួលតិចមើលប្រកាសជាទៅបើកហើយព្រោះលក្ខណៈទូទៅដែលយើងកលែងឃើញហ្នឹងគឺតែផ្ទះអ្នកមានអ្នកធំអ្នកមានអំណាចអ្នកមានលុយអុកញ៉ាឯអាដាមហ្នឹងហើយបាទដែលចេះតែបើកមានសិទ្ធិគ្រប់បែបយ៉ាងហ៎
បាទប៉ុន្តែអ្វីដែលសំខាន់នោះផ្លូវដែលត្រូវតែបើកឲ្យប្រជាជនឆ្លងកាត់ឲ្យស្រួលនោះវាគ្មានទេបាទដោយសារអំពើពុករលួយទាំងហ្នឹងហើយឥឡូវនេះរហូតដល់រោមមុខអ្នកណាជាអ្នកលើកដាក់របាំងថ្មហ្នឹងហើយក្រុមហ៊ុនណាជាអ្នកទទួលខុសត្រូវមកការអាលើកដាក់ថ្មកណ្ដាលទ្រូងផ្លូវហ្នឹងវារត់អត់ឃើញពួកមន្ត្រីម្នាក់ម្នាក់ឆ្លើយដាក់ម្នាក់ថាចាំខ្ញុំសួរជំនាញសិនចាំខ្ញុំសួរជំនាញចិនដល់ពេលខ្ញុំសួរខាងជំនាញខាងមន្ត្រីសាធារណការហើយខ្លួនគាត់អត់ដឹងទៀតអត់ដឹងទៀតបាទហើយលើសួរថាសួរអ្នកណាវិញពិតជាយ៉ាប់ណាស់ហើយលើកឲ្យដាក់លើកឲ្យដាក់អាការលើកឲ្យដាក់ដាក់ឲ្យដកហ្នឹងណាគឺអាចធ្វើឲ្យប្រជាពលរដ្ឋជិះគ្រោះថ្នាក់ចរាចរណ៍ព្រោះជួនកាលផ្លូវហ្នឹងគាត់ធ្លាប់តែគេបើកបាទគាត់ដឹងថាគេបើកធ្លាប់តែគេបើកស្រាប់ដល់ពេលយប់ហ្នឹងគាត់ទៅគាត់បត់ដល់ផ្លូវដែរបើបែរជាគេបាត់បាត់បាទបាទធ្វើឲ្យគាត់បុករញ៉ាំបាំងផ្លូវហ្នឹងទៅក៏មានដែរនឹងឲ្យជាគេថាជាយុទ្ធសាស្ត្ររបស់អ្នកដាក់របាំងថ្មយ៉ាងម៉េចយើងអត់យល់ទេបាទរបស់ក្រុមហ៊ុនណាក៏យើងមិនដឹងដែរប៉ុន្តែក្រុមហ៊ុនហ្នឹងខ្ញុំឮសូរថាអាក្រុមហ៊ុនដាក់របាំងថ្មឬសូរថាត្រូវរើគ្នាជាមួយសាលាក្រុងភ្នំពេញបាទបានគាត់ធ្វើអីតាមអំពើចិត្តចឹងបាទហ្នឹងហើយអីប្រជាជនគាត់រិះគន់ច្រើនមែនទែនលើបញ្ហាអាទ្រូងផ្លូវហ្នឹងអញ្ចឹងដើម្បីកុំឲ្យថាទូទោះធានអឹមចេះតែនិយាយមិនបានទៅសម្ភាសគេផងចេះថាឥឡូវនេះសូមសហការីចាក់សម្លេងរបស់លោកម្នាក់មួយនោះបាទខ្ញុំឈ្មោះសុជាតាបាទបាទខលពីទូទោះធី NM ទៅមិនទៅបាទដល់ចង់ជម្រាបសួរអញ្ចឹងយប់មិញហ្នឹងប្រជាពលរដ្ឋគាត់បានរាយការណ៍ប្រាប់មកខាងទូទោះខ្ញុំថាមានគេលើករបាំងថ្មចេញពីអាផ្លូវ271ទល់មុខក្រុមហ៊ុនមួយគេដាក់ The Landmark ណាតើលោកដឹងអត់លោកអត់បានដឹងទេអត់បានដឹង271គេលើករបាំងថ្មបាទលើករបាំងថ្មចេញប្រហែលជា410របាំងថ្មហ្នឹងព្រោះអាហ្នឹងគេធម្មតាគេដាក់ត្រង់តែហ្មងគេអត់ឲ្យឆ្លងកាត់ទេណាហ្នឹងបាទប៉ុន្តែឥឡូវមានអ្នកណាគេទេគេមកលើកទាំងយប់ហ្មងបាទព្រលឹមឡើងលើកអស់ហ្មងម្ដុំណាចេះ271ណានៅនេះជិតអាកន្លែងបូមលូអាឡៃបូមលូយើងចុះពីយើងធ្វើដំណើរពីនេះទៅពីចំមោះជ្រូកក្បាសណល់ទៅអវាចាឥឡូវហ្នឹងខ្ញុំកន្លងមកខ្ញុំធ្លាប់ជជែកគ្នាហើយខ្ញុំធ្លាប់សួរទៅមន្ទីរសាធារណការហាក់បីដូចជាគ្រាន់ណាខ្ញុំទៅហាក់បីដូចបានគ្រាន់ណាដឹងឮហើយនឹងរាយការឬពួកដាក់អាថ្មចែកទ្រូងផ្លូវនេះក្រុមហ៊ុនមួយខ្ញុំវាអត់ចាំថាក្រុមហ៊ុនណាដោយសារយើងវាអត់មានលទ្ធភាពអីគ្រប់គ្រាន់ក្នុងការត្រួតពិនិត្យគេបាទបាទផ្លូវមានន័យថាខ្ញុំនៅក្នុងខណ្ឌខ្ញុំដឹងកន្លែងណាស្ទះកន្លែងណាចេញកន្លែងណាអីយើងជំនាញចောင်းអញ្ចឹងណាខ្ញុំលោកចេះបាទដល់ទៅពេលគេមកដាក់គេមានភ្លើងឃ្លាវពីច िवा យក្រុងចាក់ដល់បាទជាតវងបាទលោកបាទបាទអញ្ចឹងគេអត់មានសហការសួរអាជ្ញាធរមកសង្កាត់ខណ្ឌថាអូលោកឥឡូវខ្ញុំដូរអាទៀតនេះដាក់អាគោះត្រូវធ្វើម៉េចមកដុំហ្នឹងម៉េចហើយវាមានរឿងដល់ផ្សេងទៀតខ្ញុំមិនស៊ីជ្រៅដោយសារយើងវាពិបាកជាមួយនឹងកាលណាយើងស៊ីជ្រៅវាប៉ះពាល់នឹងវិជាពលរដ្ឋយើងក៏ដែរអញ្ចឹងណាយើងក្រុមហ៊ុនហ្នឹងបាទគាត់ដាក់ទៅតាមគាត់ហើយខ្ញុំធ្លាប់ទៅជែកគ្នាតាមទូរស័ព្ទកងកម្មករគេឲ្យលេខមកគេថាគេដើរដាក់ហ្នឹងគេមានជំនាញគេដឹងកន្លែងណាត្រូវទុកកន្លែងណាត្រូវដាក់កន្លែងណាអីចឹងណាដូចថាគេម៉ៅផ្ដាច់ឬក៏មិនដឹងខ្ញុំអត់យល់ផ្លូវមុនចន្លោះហ្នឹងនៅបើកឥឡូវគេបិទទៅហើយបិទទៅគេបើកក៏មានអាវាស្រេចនៅលើក្រុមហ៊ុនគេដូចថាគេឈ្មោះថាក្រុមហ៊ុនតែគេថាគេបច្ចេកទេសគ្រប់គ្រាន់ជួនពេលខ្លះត្រូវនិយាយមូលហេតុអីវាអត់មានប៉ះពាល់អីត្រូវនិយាយឲ្យបានដឹងថាដើម្បីសមរភាពដើម្បីរួមបាទបាទអ្នកឯងធ្វើដើម្បីការពារការកកស្ទះកុំឲ្យវាជិះឆ្វេងឆ្វាយឲ្យល្អមែនចរាចរណ៍ល្អមែនក៏ប៉ុន្តែក៏មានចំណុចខ្លះអ្នកឯងចង់ធ្វើមែនជានឹកឃើញទៅធ្វើទេវាមានគោលការណ៍ច្បាស់លាស់មែនត្រូវយកទៅដាក់ឲ្យដកឲ្យដាក់អានោះវាមូលហេតុអីវាត្រូវដាក់ឲ្យត្រូវដកបាទអាពួកហ្នឹងដើរដាក់វាគិតតម្លៃបោកឌីហ្នឹងហើយបាទពេលណាឥឡូវផ្លូវក្នុងក្រុងហ្នឹង10គីឡូអញ្ចឹងដកអាប្រហោងចេញវានៅសល់ថាអស់2គីឡូនៅសល់8គីឡូគេគិតតម្លៃបោកឌីគេហ្នឹងហើយបាទហើយបើដើរដាក់ឲ្យដកវិញដែរដាក់វិញអញ្ចឹងយកពីហ្នឹងដាក់នោះយកនោះដាក់នោះគិតតែលុយរត់ទៅម៉ែវាម៉េះលោកឯងលោកដល់ប្រជាជនគេបានចូលបង្ហាញអញ្ចឹងគេថានេះគឺដើម្បីប្រយោជន៍ទេមិនមែនដើម្បីរំដោះចរាចរណ៍ទេចង់និយាយជាខ្ញុំចង់ថាយើងភូតឲ្យគេជឿដូចតាម៉ានិយាយឲ្យ
ឲ្យគេសើចបាទហើយបើនិយាយមកគេសើចទៅនិយាយខ្មាស់គេហើយបើភូតឲ្យគេចឹងណែក៏ខំប្រឹងភូតទៀតណែគេយឺតបាទមិនដែរលោកសរិទ្ធបាទអឺយើងបានឮហើយទាំងអស់គ្នាបាទសម្រាប់ទស្សនវិជ្ជាក៏បានជ្រាបដែរថាអ្វីដែលគាត់មានប្រសាសន៍មកនោះគឺវាអាចពាក់ព័ន្ធទៅថ្នាក់លើឬក៏ថ្នាក់ក្រោមណាមួយដែលគេមានអំណាចបាទឬក៏ថ្នាក់លើណាមួយដែលគេកាន់តែខ្លាំងទៅទៀតនោះបាទដែលធ្វើឲ្យរបាំងថ្មនេះគឺខ្ទាតចុះខ្ទាតឡើងស្អាតតែអំពើចិត្តទេដោយសារការប្រហែលជាដោយសារការទឹកប្រាក់នឹងហើយបាទវាអញ្ជើញមិនផុតពីរឿងទឹកប្រាក់នឹងទេបាទហើយយើងថាការចំណាយនឹងយ៉ាងម៉េចបាទការចំណាយនឹងគាត់ជាចំណាយនឹងរបស់រដ្ឋហើយមិនមែនរបស់ឯកជននោះទេបាទបាទប៉ុន្តែការចំណាយរបស់រដ្ឋដែលដាក់នោះគឺឧទាហរណ៍ថា1000ផ្ទាំងចុះស៊ីដាច់បាត់200បាទបាទ200ហ្នឹងហើយទៅទុកលក់នៅណាហ្នឹងបាទបាទអញ្ចឹងទីសាសនៃការរលួយរបស់ជំនាញមួយមួយគឺគេឆ្លាតបាទអញ្ចឹងតែភាពដែលហិនហោចគឺភាពរបស់ហិនហោចរបស់រដ្ឋបាទគឺរបស់ប្រជាជនហ្នឹងឯងបាទឥឡូវលោកសរិទ្ធយើងក៏លេចទៅមើលផ្លូវម៉ៅស៊ីតុងវិញម្ដងផ្លូវម៉ៅស៊ីតុងនៅផ្ទល់មុខផ្ទះអុកញ៉ាផ្ដាល់ទៅ2ហើយក្រុមហ៊ុនធំធំណាស់នៅទីនោះបាទបើជាបើកបន្តបើកវាមិនបើកចំផ្លូវទេបើកប្រឆិតផ្លូវដល់បើកតាមបាត់ដីឲ្យចំមុខផ្ទះគាត់ទេបាទបើកនេះគឺបើកគោមិនដល់ចំផ្ទះទេបើកធ្វើម៉េចផុតផ្ទះទេតែអាផ្លូវឆ្លងកាត់នោះគេមិនទៅបើកបាទអាផ្លូវឆ្លងកាត់កន្លែងដូចកន្លែងក្រុមហ៊ុនមួយនោះផ្លូវទៅបាត់ទេប៉ុន្តែដោយសារក្រុមហ៊ុនគេធំដែរបើកមកប្រឡោះក្រុមហ៊ុននឹងទៅបើកទៅទៅហើយផ្លូវមិនគួរបើកទេអញ្ចឹងបានថាឲ្យតែមានលុយគឺមានអំណាចហើយបាទគេជួលខ្មោចឲ្យដាំបាយស៊ីហើយសួរថាបើយើងចេះតែបើកតាមអំពើចិត្តអញ្ចឹងសួរថាមានតលរយៈភាពគ្នាជាមួយប្រជាពលរដ្ឋហើយអត់ហើយយើងក៏លេចលើផ្លូវម៉ៅស៊ីតុងនេះដែរយើងឃើញសាលាខណ្ឌចំការមនគេមានបើកឲ្យណាឃើញទេបាទដោយសារសាលាខណ្ឌអត់ឲ្យលុយហ្មងបាទសាលាខណ្ឌអត់ទេបិទចិត្តដូចគ្នាកន្លែងនេះមានសាលាខណ្ឌផងមានកងរាជអាវុធហត្ថខណ្ឌផងបាទគេអត់បើកបាទបាទហើយរឿងអីទល់មុខក្រុមហ៊ុនមួយបើកមកប្រឡោះហ្នឹងទៅហើយទល់មុខក្រុមហ៊ុនរបស់លោកអុកញ៉ាមួយនោះទៅហើយនឹងទល់មុខផ្ទះរបស់អុកញ៉ាមួយទៅបើកឲ្យប៉ុណ្ណាអីហ្នឹងទៅបាទបើកបើកខុសទម្រង់ទៀតបើបើកបុកតាផ្លូវទៅអញ្ចឹងទៅគេអត់ថាទេប៉ុន្តែនេះចោលផ្ទះខ្លួនឯងមកបាទបើកឲ្យផុតផ្ទះខ្លួនឯងបាទនឹងហើយគេថារបាំងថ្មដាក់ឲ្យលើកឲ្យដាក់មិនដឹងជាយកបច្ចេកទេសពីស្រុកណាមកទេមិនដឹងជាក្រុមហ៊ុននឹងគាត់មានជំនាញពីណាមកទេអញ្ចឹងសូមឲ្យសាលារាជធានីពេញមើលទង្វើរបស់ក្រុមហ៊ុននឹងផងកុំឲ្យគាត់ធ្វើផ្ដេសផ្ដាស់ពេកបាទព្រោះប្រជាពលរដ្ឋក៏រិះគន់ណាជួនកាលគេបុករបាំងថ្មដោយសារអាការលើកដាក់នឹងខុសបច្ចេកទេសខុសបច្ចេកទេសបើលោកដឹងថាដាក់ឲ្យលោកទៅមានផែនទីតាឡៃនឹងទៅដាក់អាហ្នឹងបាយដាក់បើលោកដាក់ឲ្យដកអញ្ចឹងបានថាកំហុសរបស់លោកអស់លោកអន់បាទបើអស់លោកមានសមត្ថភាពមិនដាក់ឲ្យដកទេបើអ្នកមានសមត្ថភាពគេគូសឲ្យគេថាអូដឹងកន្លែងហ្នឹងនឹងដាក់បានហ្នឹងมันអាចឲ្យឆ្លងកាត់បានទេគេដាក់រកគេកើគេថាទៅមុនគេសិក្សាមុនបាទមុននឹងដាក់គេសិក្សាមុនថាប្លង់ដាក់ទៅគឺអត់មានប៉ះពាល់អីទេហើយការឆ្លងកាត់ទីនេះក៏មិនមានដែរបាទអញ្ចឹងផ្ទះប្រជាជនដែលត្រូវនៅក្នុងមុខហ្នឹងគឺអត់ត្រូវការឆ្លងកាត់នៅទីហ្នឹងទៅគាត់ត្រូវការឆ្លងកាត់រហូតដល់កន្លែង stop នោះឬក៏ដល់កន្លែងផ្លូវឆ្លងកាត់នោះបានគាត់អាចបត់មកបានបាទនេះជាលក្ខណៈបច្ចេកទេសនៃការងារមួយចំនួនហើយខ្លួនឯងជាអាជ្ញាធរខ្លួនឯងមិនគោរពខ្លួនឯងផងមិនដល់តែឲ្យប្រជាជនគោរពមិនខ្មិចប្រជាជនអាចបុករបាំងខ្មោចបាទដោយសារលើកឲ្យដាក់ឲ្យលើកហ្នឹងដល់អត់ជួនដំណឹងទេដាក់ឲ្យជួនដំណឹងបាទចង់បិទផ្លូវឡើងណាមួយឲ្យជួនដំណឹងឯងបាទដល់ពេលអញ្ចឹងអ្នកធ្លាប់បត់គ្នាអត់បានចាប់អារម្មណ៍ជួបការឡើងនិយាយគ្នាលេងអញ្ចឹងទៅបាត់ហ្វបាទមើលបុកអារម្មណ៍មកបាំងមានផ្លូវដែលត្រូវឆ្លងកាត់គាត់អត់បើកទេដល់បើកអាមុខផ្ទះអុកញ៉ាប្រមាណអ្នកនោះបាទបាទអីអញ្ចឹងបានន័យថាគាត់និយាយចំទៅគេហៅថាត្រពងអុកញ៉ាឬក៏យ៉ាងម៉េចដើម្បីប្រាក់ឬក៏យ៉ាងម៉េចគាត់ធ្វើអញ្ចឹងបាទហើយក្រុមហ៊ុននឹងយ៉ាងម៉េចអស់ចាធំជាងលោកលោកប្រចាំខណ្ឌលោកអីជាថ្នាក់ដឹកនាំខណ្ឌនីមួយៗសកាត់នីមួយៗនោះលោកអត់មានប្រៀបទៅលើអីអ្នកធ្វើនោះទេបាទហើយព្រោះចង់និយាយថាដែនដីនេះគឺជាដែនដីរបស់លោកគ្រប់គ្រងលោកមើលអញ្ចឹងអាជ្ញាធរដែនដីធំជាងក្រុមហ៊ុនធំជាងផ្ទះអង្គការទៅទៀតបើយល់បាទអង្គការត្រូវធ្វើបានរសារត្រូវឆ្លងកាត់ភូមិឃុំទីអ្នកសេបាទសកាត់ទីអ្នកសេអញ្ចឹងមិនមែនអង្គការទៅដល់ថ្នាក់លើឲ្យអាយអាដាមឬក៏សម្ដេចដេជោសេឲ្យទេឲ្យយល់អញ្ចឹងអស់លោកមានសិទ្ធិគ្រប់គ្រងទាំងអង្គការទាំងរដ្ឋមន្ត្រីទាំងអស់ដែលនៅក្នុងស្ថាប័នរបស់លោក
សូម្បីតែសម្ដេចដែលជួបក៏គាត់គោរពថ្នាក់ដឹកនាំរបស់គាត់នៅខេត្តកណ្ដាលដែរបាទគាត់មិនមែនយករដ្ឋមន្ត្រីឲ្យគាត់ទៅបំពេញទៅលើថ្នាក់ដឹកនាំខេត្តទេបាទគាត់ធ្វើគាត់រៀបចំពីសម្ដេចលើពីលើចុះមកក្រោមត្រឹមត្រូវបាទហ្នឹងហើយអរគុណជាមួយឯងណាអាងតំណាងឲ្យតែមកតំណែងជាមន្ត្រីជាអង្គញាជាលុយចង់បើកផ្លូវណាក៏បានណាហ្នឹងហើយអរគុណដែលលោកបានបញ្ជូលប្រាប់ពួកគាត់គេលោកពួកគាត់ផ្សេងយល់អត់ផ្សេងយល់ហ្នឹងហើយអញ្ចឹងទឿនឲ្យដឹងថាសូមឲ្យទូនាទីគាត់ធំសហការីជួយចាក់សំឡេងលោកអនុប្រធានទីសាធារណៈការក្រុងបន្តិចមើលបាទតែគាត់និយាយមិនខ្លះបាទចាំមើលបាទហៅបាទអឡូជំរាបសួរលោកហើយបាទបងបាទខ្ញុំឈ្មោះសុជាតាខលពីទូទួស TNM ទៅលោកទីនឹងបានបានមានអីបងហ្នឹងហើយចេះចង់ជំរាបសួរអញ្ចេះពីយុគមិញហ្នឹងមានក្រុមហ៊ុនមួយប៉ិនមិនដឹងក្រុមហ៊ុនណាទេដែលគាត់ទៅលើកអារបាំងដាក់នៅកណ្ដាលទ្រូងផ្លូវណាបាទចេញពីលើផ្លូវ271នៅទល់បាទនៅទល់មុខក្រុមហ៊ុន The Landmark អូ The Landmark បាទបាទ The Landmark តើខាងមន្ទីរលោកមានបានដឹងករណីហ្នឹងអត់ហ៎ដឹងហ្នឹងចាំមើលខ្ញុំសួរទៅខាងជំនាញបោះទៀតហ្នឹងបងហ្នឹងហើយព្រោះពួកហ្នឹងទៅលើកទាំងយប់ហើយដល់ពេលព្រលឹមហ្នឹងលើកអស់តែម្ដងហើយព្រលឹមហ្នឹងខ្ញុំបានឃើញខ្ញុំខាងការងាររបស់ខ្ញុំគេថតឃើញក្រុមហ៊ុនសិនទ្រីជាអ្នកបោសសម្អាតហើយលើផ្លូវហ្នឹងណាសិនទ្រីគេបោសសម្អាតបាទក្រុមហ៊ុនសិនទ្រីអ្នកបោសសម្អាតប៉ុន្តែពីយប់គេអត់ដឹងថាក្រុមហ៊ុនណាជាអ្នកលើកទេហើយឥឡូវគេកំពុងតែចោទប្រកាន់ថាក្រុមហ៊ុន The Landmark ហ្នឹងគាត់អាចលួចលើកតែខ្លួនគាត់ដើម្បីបើកផ្លូវចូលក្រុមហ៊ុនគាត់អញ្ចឹងណាអូបាទហ្នឹងហើយអញ្ចឹងហើយបានមានសេចក្តីរាយការណ៍ខ្លះថាករណីនេះសួរទៅលោកអាចដឹងច្បាស់ព្រោះលោកកាន់ការងារហ្នឹងចាំមើលខ្ញុំឆែកទៅអង្គភាពដែលទទួលការងារគ្រប់គ្រងចិញ្ចើមហ្នឹងណាបងបាទបាទដុំបេតុងហ្នឹងបាទបាទបាទហ្នឹងហើយចេះលោកខ្ញុំបានធ្លាប់បានឮថាកន្លងមកក្រុមហ៊ុនហ្នឹងមានក្រុមហ៊ុនមួយសម្រាប់បើកការដាក់អាទ្រូងផ្លូវហ្នឹងឯងខ្ញុំអត់ដឹងទេបងអត់ដឹងបើកការហ្នឹងអាហ្នឹងការបន្តសាលារាជធានីមិនដឹងបាទអញ្ចឹងព្រោះអីកញ្ចប់ថាយ៉ាងម៉េចយ៉ាងម៉េចវានៅសាលារាជធានីយ៉ាងណាគេដេញថ្លៃដេញអីនេះហ្នឹងបងឥឡូវហ្នឹងគេកំពុងតែធ្វើការរិះគន់ទៅខាងអាជ្ញាធរហើយនៅទៅខាងក្រុមហ៊ុនហ្នឹងអញ្ចឹងណាបាទបាទព្រោះផ្លូវវាមិនគួរបើកបែរជាបើកលោកយល់ណាបាទនឹងហើយព្រោះអាផ្លូវហ្នឹងវាមិនដែលបើកទេព្រោះវាត្រូវបិទត្រង់ទៅអញ្ចឹងហើយហើយដល់ពេលបើកវាកណ្ដាលឲ្យស្ទះអញ្ចឹងណាអឺបាទហ្នឹងហើយចាំមើលចាំមើលខ្ញុំសួរទៅខាងជំនាញបាទលោកអរគុណច្រើនបាទសុបបីតែខ្លួនឯងជាអនុប្រធានទីសាធារណៈសាធារណៈក្រុងក៏ដឹងដែរក៏ដឹងថាកិច្ចការហ្នឹងជារបស់អ្នកណាផងអីគេហើយសួរថាតើឲ្យទៅសួរអ្នកណាទៀតចឹងបាត់ថាអញ្ញាធរដែនដីអញ្ញាធរធ្វើការអ្នកគ្រប់គ្រងធ្វើការនឹងអត់បានដឹងថាក្រុមហ៊ុនមួយនោះក៏ហ៊ានទៅដកហ៊ានទៅលើកខ្លួនឯងយ៉ាងណាថាបតីគ្មានគោរពច្បាប់សូម្បីតែក្រុមហ៊ុនដកក្រុមហ៊ុនម៉ៅការជាមួយសាលាក្រុងក៏ដោយយើងទៅដកបាទមុននឹងដកក្រុមហ៊ុនអីមុននឹងដកក៏ត្រូវតែដឹងថាជួនម្លឹងតែអញ្ញាធរជួនណាទៅអញ្ញាធរដែនដីឲ្យដឹងថាលោកប្រធានភូមិធានឃុំមកសកាត់ដាក់ខណ្ឌខ្ញុំដកអាថ្មនេះបាទខ្ញុំសាលាក្រុងណែសាធារណការក្រុងខ្ញុំដកអាថ្មរបាំងផ្លូវនោះគឺទំហំប៉ុណ្ណេះប៉ុណ្ណេះបាទប៉ុណ្ណេះកង់យកទៅដាក់ទីនោះវិញឬក៏យើងយកទៅទុកសិនដោយសារតម្រូវឥឡូវយើងបើកផ្លូវនៅទីនេះដើម្បីឲ្យវាដំណើរការចរាចរទៅក៏មកវាមានការកកស្ទះនេះយើងត្រូវរៀបការរបៀបនេះហើយដល់ពេលខ្លួនឯងជាអនុប្រធានទីបាទអនុប្រធានទីហើយគាត់ឆ្លើយថាមិនដឹងចាំទូជំនាញហូបជំនាញពាក្យជំនាញមួយម៉ាត់បាទហ្នឹងដែលជាមន្ត្រីក្រៅជើង10បើលក្ខណៈមន្ត្រីជើង10ហើយដឹងថាចេញក៏មិនដឹងចូលក៏មិនដឹងប៉ុន្តែលុយចេញដឹងចូលដឹងណាធ្វើអីក៏ដឹងដល់ពេលដល់ពេលគាត់ថាចាំគាត់សួរជំនាញសិនហើយដល់ពេលក្រោយឡើងទូរស័ព្ទទៅ2ដងបែរទៅទូរស័ព្ទទៅគាត់2ដងទៀតក៏អត់លើកទូរស័ព្ទទេបើមិនដឹងព្រោះប្រហែលជាគាត់អាចរកចម្លើយណាសម្រាប់ឆ្លើយជាមួយខ្ញុំមិនដឹងរីឯម៉េចបើគាត់លើកទូរស័ព្ទតែម្ដងឆ្លើយមិនបានហើយអ្នកដែលលើករបាំងថ្មចេញទីយុបណាបាទនៅផ្លូវ271នោះគឺខ្ញុំដឹងហើយបាទគឺក្រុមហ៊ុនហ្នឹងគេប្រាប់ខ្ញុំថាក្រុមហ៊ុនរបស់ជីបម៉ងកាក្រុមហ៊ុនជីបម៉ងបាទដែលមានលោកអង្ញាលៀងម៉េងនិងលោកអង្ញាលៀងខុនបាទដែលគាត់ជាម្ចាស់គាត់នឹងសង់បរិយឬក៏សង់ផ្ទះល្វែងនៅរបស់នោះអញ្ចឹងគាត់បើកអារបាំងផ្ទាល់ហ្នឹងគឺបើកដើម្បីលក់បរិយលក់ផ្ទះល្វែងរបស់គាត់ទេគាត់មានអំណាចស្រេចចិត្តបាទបាទហើយមិនដឹងអត់ផ្លាច្បាប់ណាទេ
មិនដឹងជាក្រុមហ៊ុនគាត់លើកដកទាំងយប់ឬក៏ខាងក្រុមហ៊ុនណាដែលដកយើងអត់ដឹងបាទព្រោះឥឡូវសួរអត់ចេញចោះសួរអត់ដឹងបាទវាបាត់របាំងថ្មឥឡូវអារបាំងថ្មមិនដឹងគេយកទៅណាទៀតដឹកចោលយកលួចទៅដាក់ណាទេយើងអត់ដឹងហើយធ្វើសុបដឹងបាទហើយយកទៅធ្វើសុបឬធ្វើអីយើងអត់ដឹងទេបាទហើយឥឡូវនេះដើម្បីកុំឲ្យថាក្រុមហ៊ុនលោកអញ្ញាលៀងខុនឬលោកអញ្ញាលៀងម៉េងនោះយ៉ាងណាយ៉ាងណីបាទយើងសូមស្ដាប់ប្រសាសន៍របស់លោកអភិបាលរងខណ្ឌម្ដងទៀតបាទបាទលោកអភិបាលរងខណ្ឌដែលគាត់បានផ្ដល់អនុសាសន៍ដល់ខ្ញុំលើកទី2បាទបាទសូមអញ្ជើញបាទសូមអញ្ជើញអូបន្លាស់នេះនេះបន្លាស់ចំបន្លាស់ធំហ្នឹងហើយនិយាយតែដល់ត្រូវហើយធំហើយបន្លាស់នេះណោះបាទបាទហ្នឹងហើយខ្ញុំមើលមកអង្គការលៀងខុនណាលៀងខុនបាទក្រុមហ៊ុនគេដាក់ក្រុមហ៊ុនជីបម៉ងបាទពុកគាត់តែអីប៉ុណាការកាងងារបងប្អូនគាត់ហ្នឹងលៀងខុនលៀងម៉េងដីមកវាលហ្នឹងក៏ទិញយកអស់ហើយប្រឡោះហ្នឹងដីក៏ទិញទៅរហូតដល់ក្រមរាប់ទីជាប់រយហិកតាព្រោះគម្រោងគាត់ធ្វើបូរីគាត់សំណុំពោឲ្យគាត់រៀបចំបណ្ដាញលូដើម្បីឲ្យប្រជាជនយើងគាត់ក៏ពេលគាត់លក់ទៅក៏ប្រជាជនយើងទាំងអស់នោះហ្នឹងដូចគ្នាបាទបើណាឲ្យគាត់រៀបរយជាលក្ខណៈប្រព័ន្ធទៅកុំឲ្យវាមានតំបន់តែមួយមានអ្នកលិចលងមានអ្នកនៅលើគូកវាកើតទេវាមើលទៅហើយគាត់ថាចាំ master plan បាទមិនដែរជួលយ៉ាងម៉េចដែរបងបាទលោកជឿតាពិតជាបាទស្វាគមន៍ល្អធម្មហើយបើគាត់នឹងយើងខ្លួនចង់មេញបាទសិទ្ធិញ៉ាទៅបាទអញ្ចឹងគាត់បើក៏មានណាថាខ្ញុំដែរហ្នឹងហើយគាត់ថាចង់និយាយថាអាញាធរដែនដីធំជាងគាត់ឬក៏គាត់ធំជាងអាញាធរដែនដីតាមបើតាមប្រសាសន៍របស់លោកអបារងមិញគាត់ប្រហែលជាអាចមើលទៅប្រហែលជាខាងនោះធំជាងគាត់អីគាត់បាទគាត់ថាយើងចង់ប្រឡោះអ្នកធំហើយលោកអាញាធំហើយបាទហើយតែអបញាទាំងនោះទៅធ្វើសិភើគ្រួសារសិភើឆ្នាក់នៅសញ្ញេស្អីស្អីហ្នឹងពីអស់លោកធានភូមិធានឃុំខណ្ឌសង្កាត់ទាំងនោះដែរឬទេក្រុងដែរឬទេឬក៏គាត់ហោះទៅដល់ឋានប្រចាំឋានបើអត់ឯនោះឲ្យធ្វើឲ្យអញ្ចឹងលក្ខណៈនៃការធ្វើការងារនោះវាខុសពីប្រព័ន្ធច្បាប់បាទមិនគោរពអាជ្ញាធរដែនដីឬក៏អាជ្ញាធរដែនដីមិនខ្លាចមិនហ៊ានទីមួយអាជ្ញាធរដែនដីមិនហ៊ានហើយអ្នកធំអង្គការដែលមានលុយទាំងនោះមិនគោរពធ្វើឲ្យប្រជាជននៅខាងក្រោមនេះមើលឃើញថាឯដូចជាយ៉ាងមកទេបាទដូចជារឿងលុយលុយហ្មងដូចជាមិនណាណាបាទអញ្ចឹងរឿងលើកលបាំងថ្មទល់មុខក្រុមហ៊ុនរបស់លោកអញ្ញាលៀងខុននិងលោកអញ្ញាលៀងម៉េងណាបាទយើងនឹងតាមដានបន្តទៅទៀតហើយយើងនឹងសួរទៅលោករាជធានីភ្នំពេញដែលមានលោកគួងស្រេងបាទហើយចាំមើលខ្ញុំសួរគាត់ទៅតែគាត់ដឹងតែអត់បាទឥឡូវនេះដោយសារខ្ញុំបន្តមកសួរគាត់ពួកជឿនបើសិនជាខាងប្រធានទីសាធារណការជាពិសេសលោកសំពិសិដ្ឋបើបានមើលហើយបាទអាចជួយបកស្រាយទីមួយថារបាំងថ្មគេយកទៅណាហើយលើកវាមានហេតុផលអីបាទលើកចេញពីកន្លែងហ្នឹងនិយាយចុះនិយាយឡើងចង់ផ្លិចលោកសំពិសិដ្ឋបាទអញ្ចឹងព្រោះមើលចេះតែលើកដាក់ហើយលើកអញ្ចឹងដូចជាមិនបាច់ដាក់ទេចំហទៅតែមកទៅអត់ប្រជាជនអីឆ្លងកាត់ផានស្រួលផងប្រជាជនស្រួលរស់ស៊ីផងបាទមិនបាច់បង្កើតរបាំងថ្មហ្នឹងមកធ្វើអីបាទព្រោះផ្ទះអ្នកលក់កន្ទាវលក់បាយស្រូបតិចតួចគ្នាក៏ត្រូវការម៉ួយដែរបាទផាត់បាយជាបិទឈឹងហ្មងចាំយើងគ្រប់ច្បាប់គ្រប់ឯកសារភាពបើនិយាយថាគ្រប់ច្បាប់គ្រប់ឯកសារភាពបាទមិនមែនកន្លែងអស់លោកអញ្ញារកបើបានហើយកន្លែងផ្ទះប្រជាជនបើមិនបានទេបើសិនជាបិទទៅតែបិទទាំងអស់គ្នាហើយមានផ្លូវដែលត្រូវឆ្លងកាត់តែមួយទៅបាទកុំឲ្យដល់មុខផ្ទះអាយ៉ាដាមមុខផ្ទះលោកអង្ញាស្រាប់តែបើបាទអញ្ចឹងហើយបានគេថាស្តង់ដា2នោះស្តង់ដា2វាអញ្ចឹងវាបានបាទដោយសារអាគ្នាឯងដកអាគ្នាគេបាត់ហ្នឹងយើងចង់និយាយអញ្ចឹងមិនបាច់ចាំនិយាយច្រើនទេបាទហើយអញ្ចឹងក្រុមហ៊ុនដែលលើកដាក់អាទ្រុងថ្មហ្នឹងក៏អញ្ចឹងដែរបើបានឃើញបានលឺហើយបាទអាចបកស្រាយបានតើលោកមានគោលការណ៍ខ្លះតើលោកមានផែនទីលោកមានផែនការអត់លោកមានសហការជាមួយអាជ្ញាធរដោយលោកអាបារ៉ូម្នាក់គាត់មានប្រសាសន៍អញ្ចឹងថាមិនដែរសហការទេគេអាងតែគេក្រុមហ៊ុនគេធំហើយមើលទៅអញ្ចឹងក្រុមហ៊ុនហ្នឹងអត់មានចុះបញ្ជីនៅក្នុងស្ថាប័នរដ្ឋទេត្រូវគ្នាតែជាមួយសាលាក្រមហ្នឹងបាទត្រូវគ្នាជាមួយសាលាក្រមដេញគេដេញថ្លៃមុខហ្នឹងត្រូវគ្នាបាទដេញថ្លៃចុះមុខហ្នឹងធ្វើទៅបាទហើយអាបាំងថ្មអស់មកថាដាក់បាន1000ម៉ែត្រគិតលុយពីសាលាក្រុង1000ម៉ែត្រទៅដល់ពេលអាចដកចេញអារាប់100ម៉ែត្រ
con nơi ta cất lôi ở họ bồi mát mần chưa hay ở họ bồi mát đến vô đặt lại xếp cất lôi tiếp mần châu chụp nâu họ bay qua ba khoan đã à bán số máu vô mà liệt nam tìm tui trước vô tập to còn tui đang tiền tất cất lôi mai lại tiền ba hay cứ ban lôi sâu ra họ bọt lá nó một lon một lon đó còn đang bà đọ có lôi đạn có lôi lôi là hôn cầm hôn nướng xuống họ xì mùi lá cầm chân ở sông lục khung sấy bà mưa phò mưa bà mạnh tay lớn nằm bà mưa thiên tinh trong mình hiên vật tu thế trong còn là thác hơi mấy chúng than chân bà vừa nhẹ po là miên chỉ phải chọn bà chân ở po là miên đi ở trong sừng cầm ta ở lộ đã bẹp pon rương đọ là băng thamo tiền giúp đi bà hai rương đọ là băng thamo cả lại xem xem hai đường rương bao cả lại mình cua bao bay chạy bao hai à lại bắt bay chạy bao cả lại cua bao bay chạy bắt ta vì mình một là hai đây xong rồi ông luôn bỏ sạch bao chạy bao nữa ta vì giảm mạnh bà luôn bao làm bay bầm ra pho và giao được chia chun bầm ra chỉ xa thiên nát khi mình là nát thì kỳ đi con tê vấn đề ông luôn bao đi khơi ra bao bao bầm ra để không hôn môi bao bầm ra để không tẹo nhà mũi cứ bị bán là khi mình ăn cái tua cho bán thế bởi lúc bán cái tiền này luộc tiêu tiền này luộc bay số tiền khu bóc sả lạc hàn ấy ở lúc bán tới bởi lúc bán được óc đĩa nguyên nát hàn bao mốc sả lạc hàn này xuống cái bót lan cho bán một tàu cho cua để cất cái lái xa thiên nã lúc sả lạc hàn lái lúc cua đã bao đây lúc mình cua rưng đặt tưng nơi đặt bật chân tê lúc thời cua chưa pho của cái lái nước lái xa thiên nã cái lái phải chia bô rót có thể tranh châu bắt bên nia hay lúc lúc ăn cả vinh bà chưa tới bà từ bà lại nhà bà lại đo mà nó vinh bà vinh bà cái riêng đi ở trong bà sông sle trâm ninh